មិនដឹងត្រីច្រើនអីស្អីនេះខ្ញុំក្តៅណាមើលសម្រាប់ខ្ញុំឲ្យខូចអស់ហើយណាអើយខ្ញុំខូចអីណាខ្ញុំក៏ខ្ញុំចាប់ត្រីនេះហើយដើម្បីចិញ្ចឹមជីវិតហើយខ្ញុំមិនចេះទេខ្ញុំជឿតែជាត្រីនេះឯងទៅជញ្ជក់ទៀតហេខូចណាក្តៅក្តៅតើឡើយអើយបានច្រើនហើយនេះញ៉ាំនោះណាអើយដល់លីសបាយទេនេះសបាយតើអ្នកដូនតាយើងពេញកោសាងភាសាដល់ណោមែនណាតើញ៉ាំនោះអ្នកទៅដល់លីខាងក្រៅចៅមាណពដាច់ជាប្តីនោះណាឯនិយាយដូចស្រាញ់គេខ្លាំងហ៎មិនមែនចឹងទេលោកសុថៃមិនមកពីស្រីនឹងទេមកតែប្រុសនោះបើស្រីនឹងមិនខុសបើចូលធ្លុះហើយនាងមិនប្រុសយកអីញប់ចុះហ៎ឯនិយាយដូចស្រាញ់គេខ្លាំងមិនមែនចឹងទេលោកសុថៃខ្ញុំគ្រាន់តែណាត់ចៅមាណពនោះតាមណាណាទៀតអើយមាណពឡើងមកណាមកមាណពមកលោកសុថៃយើងចង់ទៅប្រពន្ធជាមួយឯងសំដែលលោកសិទ្ធិតាំងពីបុរាណកាលមកមិនមានអ្នកណាដូរប្រពន្ធយ៉ាងទេតែប្រពន្ធយ៉ាងនេះថាឯងក្រសារប្រពន្ធឯងមិនក្រមិនខ្លួនចាំឯងលោកសិទ្ធិខ្ញុំចេះឥឡូវឯងទៅអត់ចាំបដូរទេលោកសិទ្ធិបដូរទៅអ្នកបដូរទៅតើអ្នកចង់បដូរចាចង់ខាងណាអ្នកបដូរទៅបានច្រើនណាស់នេះ
ពេញនឹងចិត្តទៅហើយនឹងត្រីពេញចាចាអ្នកកាលពីខ្ញុំនៅជាមួយប្រពន្ធខ្ញុំមុនណាខ្ញុំមិនដែរបានត្រីពេញនឹងចិត្តអញ្ចឹងទេនេះស្អីទៅពិបាកអ្នកគ្រាន់តែយកស្អីមួយយកទៅញុកកន្លែងកញ្ជើធ្លូនឹងទៅវាឆាប់បានត្រីពេញណាតើឥឡូវយើងឆាប់ទៅផ្ទះប្រពន្ធគ្រប់លាក់ឯនោះណាបាយជាទៅយកប្រពន្ធក៏ជួធ្លុះវិញណោះគាត់តាមដាល់ភ្លាមណាដើមឡើងរឹកណាប្រើនេះប្រើនោះខ្ជិលលួយខ្ជិលឡើងលួយមែនហ្នឹងអេពីអ្នកធ្វើយ៉ាងណាមានអីគេឲ្យពីនិយាយដល់លោកសុថៃហ្នឹងណាមែនណានិយាយដល់ប្រពន្ធចង់លោកសុថៃតើនិយាយឲ្យនិយាយចាស់ដូចតែគ្នាហ្នឹងណាដូចតែគ្នាហ្នឹងណាមកអង្គុយសិនមកចង់នេះអង្គុយនេះធ្វើកាយលោកសុថៃវិញនៅអង្គុយអណៃនិយាយដល់ទីលោកសុថៃនឹងចោលតោះតោះតែនិយាយធ្វើកាយវិញឯងមកគេដេញឆ្បាចាំតោះថ្ងៃនេះមានកូនច្រើនណាស់ចំពោះពួកខ្ញុំថ្ងៃនេះសុខសប្បាយអត់ខ្ញុំសុខសប្បាយទេចុះអ្នកទាំងពីរវិញខ្ញុំធម្មតាតានឹងពីរនេះនៅធ្វើអីទៀតមកអេខ្ញុំជំរាបលាទៅសិនហើយអូមកហើយឯងមកជំរាបសួរទៀតសិនតែគ្នាឯងវ៉ាវកូនមួយហើយនៅតែស្អាតទៀតសុថៃនេះបាច់ស្អាតនេះទេអ្នកនឹងពីរអ្នកឆាប់ទៅយកលុយយើងដាប់ទំលំមកចាសុថៃនេះអូយសុថៃនេះស្អាតណាស់កូនមួយហើយជិតតែស្អាតគ្នាហ្មងអញ្ចឹងលោកសុថៃទៅណាទៅជួយសំពើបាត់ហើយទៅសានេះហ៎បោតែ100សំពើឯណោះបច្ចច្រើនរបស់គេមែនចាមីងណាស់ថៃនេះមីណែអរគុណណាស់ថៃនេះច្រើនម្ល៉េះច្រើនអីដាប់ទំលឹងកាកហ្នឹងបើសិនជាឯងខ្វះខាតអីអញមករកគ្នាបានចាចាចាអរគុណច្រើនមើលជីវិតដៃជីវិតជើងយើងទៀតណាហើយនេះហើយនេះចុះកន្ទើមីអូននោមដាក់នេះទីតបោះចោលអស់ទៅទុកនៅទ្រាំតែស្អេះឆ្អុយហ្នឹងតែកណាត់នេះថ្លៃណាស់នេះស្ថៃនេះថ្លៃថ្លៃយើងយកទៅចោលអស់បងមកម៉ាក់ចង់ទៀតណាមានបានយូរហ៎ម៉ាក់ហ្នឹងតងវងអាស្អាតមែនកូនពីណាគេណោះសាច់ឡើងកពើភើដូចកពើផើមិនមែនត្រឹមតែសាច់ទេមុខក៏ដូចកពើដែរប្រមុខពីណាវាចាមិនសមហ៊ានថាខ្ញុំនេះមុខដូចកពើកុំមុខនិយាយខិតក្រាមខិតលើមកយកកពើនេះដាក់ដឺដឺត្រង់តានិយ
ីបណ្ដឹងសោះឆាប់ខំម្លេះថ្លៃអេនហើយចរណៃខាងណែដូចកបីវាអាចចរណៃមុខដូចកាចាប់ប្រហុកថាគេនេះកាចាប់ប្រហុកអត់ចេះមើលរៀងខ្លួនឯងដូចតោកបលឹងមែនហ្នឹងថាយើងហ្នឹងដូចកបីប៉ុន្តែមើលច្បាស់ខ្លួនឯងវិញលងដូចកបីសិតហ្មងណាសើចភ្លាមណាឃើញតែថ្មញយ៉ាប់ទៅកាចាប់ប្រហុកមែនឯងកបីតិចណាស់ច្ដីកបីតិចកបែនយកដល់ចឹងអនាគតទៀតណាកាន់កាន់ទៅអីកាន់ទៅសោះតាថ្ងៃក្រោយរៀងមែនណាស់តាជំរាបសួរស្ថៃនេះជំរាបសួរបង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 កំហាខ្ញុំស្ថៃនេះអីហៅខ្ញុំតលក្ខណាលក្ខណាទៅបានហើយអូអូលក្ខណាចាហោអញ្ចឹងឲ្យចុះបងបងមកធ្វើអីដែរបងចុះកណែមលក់ហ្នឹងណាអញ្ចឹងមកអង្គុយសិនមកពួកបងបានកណាត់នេះមកពីណាសុផៃនេះថ្មីហូមីអូនឈឺនោមដាក់ពវៀបោះចោលពវៀបោះចោលតង្កៃតង្កៃហ្មងលក្ខណៈឯងមើលមានប្រាក់កណាត់អីវ៉ាណាអាលេខ្ទេចហើយហើយចោលលោកសុផៃទៅណាអូលោកសុផៃទៅជួយសំបើរាប់ខែហើយចុះកណាត់នេះពួកបងលក់ម៉េចអូអូនឲ្យប្រមាណបងយកដែរអញ្ចឹងខ្ញុំសុំជំពាក់មួយថ្ងៃសិនជំពាក់ប្រហែលថ្ងៃក៏បានដែរចាំស្អែកចាំពួកបងមកយកចោះលើបងរើទៅសិនណាថ្ងៃនេះថ្មីរើមែនហើយបងទៅសិនណាចាបងអូយកណាត់នេះល្អល្អណាស់យកទៅលក់សិនThank you.
លក្ខណៈមកចែបានកណាត់មកទៀតណាចាឲ្យកណាត់សារនេះល្អជាងកណាត់សារមុនទៅទៀតអូសុំស្គីបមើលមួយល្អរបស់គេមែនចាមកឥឡូវយើងនិយាយតែអាចាឲ្យនំមានកណាត់ខាងផ្ទះទៀតណាចាប្រាក់ចាំអរគុណនេះណាកុំភ្លេចយ៉ាងខ្ញុំទៀតផងណាចាអញ្ចឹងទៅសិនណាចាក៏អ្នកណាស្អាតជាងគេគឺស្ថៃនេះហ្នឹងហើយអ្នកណាដែលមានជាងគេគឺស្ថៃនេះហ្នឹងហើយល្អហើយអញ្ចឹងគឺគេរកគង់តានេះទេនិយាយស្អីវិញអូខ្ញុំថានិយាយខាងហ្នឹងណាខ្ជិលក៏ខ្ជិលចាយញ៉ាស់ខ្ជិះខ្ជិលណាល្អហើយអញ្ចឹងជ្រាបសួរលោកស្ថៃនេះចាហើយនេះស្អីណាខ្ញុំមានកណាត់ជាមកលក់ឲ្យលោកស្ថៃនេះហ្នឹងណាមើលសំមិនតិចមើលនេះល្អនេះកណាត់ហ្នឹងហើយកណាត់ហ្នឹងលក់ប្រមាណអូខ្ញុំលក់តែដាច់តម្លឹងទេស្ថៃនេះណែពួកឯងឆាប់យកប្រាក់យើង20តម្លឹងមកចា20តម្លឹង20តម្លឹងកាក់ប្រាក់ទេចាខ្ញុំអរគុណហើយហើយបើសិនជាមានកណាត់ទៀតណាយកឲ្យយើងមកចាអេអាយគិតដូចយើងអត់កណាត់មិញហ្នឹងណាដូចយើងលក់ឲ្យលក្ខណាមែនហ្នឹងគ្នាគិតអញ្ចឹងដែរឥឡូវកុំនិយាយច្រើនទៅយកប្រាក់ឲ្យស្ថេនីតោះណែនេះពីអ្នកឆាប់ទៅយកកណាត់ឲ្យយើងមកកៃប្រាក់ដល់តម្លឹងមកតែស្ថេនីអឺអឺអីប្រាក់នៅក្នុងឃ្លាំងអស់ហើយកណាត់ហ្នឹងក៏អត់ដែរអស់លីងហ្មងតែកុំបារម្ភចាំលោកសិទ្ធិមកពីជួយសំពើវិញយើងនឹងមានប្រាក់ចាយទៀតហើយតោះយើងអ្នកតាមទៀតអីអ្នកតាមទៀតវិញលោកសិទ្ធិយីចាំប្រឡងទៅជាលោកសិទ្ធិផងឌឺដល់ឡើយណាមកតាលោកសិទ្ធិតាមកក៏បានដល់ឆ្នាក់ណោះសំពើយើងទាំង100លេចអស់ហើយលេចអស់តែមិនអីទេយើងសល់ក្រណាត់និងប្រាក់ខ្លះនៅក្នុងឃ្លាំងក្រនគុកសងគេក្រណាត់ប្រាក់អីអស់ហើយធ្វើម្ដងលុយខ្ញុំចាយខ្ទេចហើយចាយខ្ទេចហើយបើក្រណាត់វិញខ្ញុំហែកធ្វើទៅកូនអស់ហើយលោកថាយើងឥឡូវហ្នឹងខ្លាក់ខ្លួនក្រលក់ផ្ទះសងគេមិនរួចផងមែនណាស់លោកសុថៃនៅមនៅយកស្រីកញ្ជួយធ្លុះនោះមនៅម៉ែណងចាឡងទៅណាវិញអូទៅផ្ទះប្អូនលក្ខណាអូគេឥឡូវមានណាលក្ខណាណាអឺសុថៃនេះយើងមុនណងអូចឹងយើងសុំទៅដែរបានតាទៅប្រធានអមរាគេចឹងយើងអាចធ្វើអីចេះធ្វើអ្នកអមរាគេធ្វើអ្នកអមរាគេស្រួលណាម៉េចកន្លែងនេះក៏មានស្រាប់កន្លែងហូបក៏មានស្រាប់បើប្រាក់វិញកាន់ពេញពេញដៃមែនណាអូល្អតាចឹងយើងធ្វើអ្នកម្ដាគេមកជីវិតទៅតោះតោះខ្ញុំពិតជាសញ្ញានេះដែលបានអ្នកធ្វើជាប្រពន្ធមិនអីទេខ្ញុំក៏សញ្ញាដែរដែលបានអ្នកធ្វើជាប្ដីទោះបីអ្នកមិនមានទ្រព្យសម្បត្តិនិងចំណេះវិជ្ជាក៏ដោយតែអ្នកមានភាពស្មោះត្រង់តោះអ្នកទៅឆៃលៀនគោ
នាងអីចង់រៃហ្មងនាងនិយាយធ្លុះចាំពីណាគេព្រោះយោញោមតើនាងអីចង់មកទៅមកពីក្លែហេកុំដាក់គេត្រូវអីអីសាពេលណាគេគេនាងអីស្អាតតែមិនដឹងថាជ្រឹកនាងអីមិនបានចង់សោះបាយយីជ្រើគ្មានអ្នកណាល្អជាងអ្នកណាឯងប្រែដែលគេជួយធ្លុះតាចាំមីនុកអូនលក្ខណាខ្ញុំរត់នេះទាំងពីរយូរណាស់ហើយហើយរកពួកខ្ញុំធ្វើអីនេះយកជួយធ្លុះវិញទៅមកអត់មិនទៅអញ្ចឹងអត់ទៅទេរកកញ្ញាអើយអ្នកចង់រៃយកវិញទៅចាំមីនុកទៅមករ៉េអត់ចង់សំមកប្រពន្ធមែនហើយអូនលក្ខណាអូននិយាយត្រូវមកពីកញ្ជើធ្លុះមិនមែនទេសិថៃកញ្ជើធ្លុះមិនមែនសំដៅទៅលើកញ្ជើធ្លុះនោះទេគឺសំដៅទៅលើមនុស្សស្រីណាដែលមិនចេះទុកដាក់របស់ទ្រព្យមែនហើយអូនលក្ខណាអូននិយាយត្រូវមនុស្សស្រីអាប្រៀបដូចជាក្រាំងទ្រព្យអញ្ចឹងបើមនុស្សស្រីនឹងមិនចេះទុកដាក់អាទោះបីប្តីរកបានប៉ុណ្ណាក៏មិនសល់ដែរមែនហើយស្រីនេះអ្នកឆាប់ទៅឆៃគលៀនគោ